ម្ដងហើយម្ដងទៀត8ធ្នូ2025កុមារកំពុងតែរៀនឮស្នូគ្រាប់កំភ្លើងទ្រហោយំរកម្ដាយចំណែកឯម្ដាយឪពុកទ្រហោយំរកកូនដើម្បីរៀបចំវង្វេចរៀបចំខោអាវជំនះទៅរកទីទួលសុវត្ថិភាពទុកសោកដល់ឈឺចាប់នៅក្នុងរដូវកាលច្រូតកាត់នេះប្រជាជនខ្មែរនៅក្បែរព្រំដែនសែនចងចាំឈឺចាប់ដល់មហិមាអ្នកទាំងអស់គ្នាដែលមិនជួបរឿងរ៉ាវទាំងអស់នេះប្រហែលគ្មានថ្ងៃយល់គ្រាប់កំភ្លើងធ្លាក់ក្បែរសាលារៀនក្មេងយំកងរំពងគ្រាប់កំភ្លើងធ្លាក់ក្បែរលំនៅឋានសត្វចិញ្ចឹមស្រែកយំផ្សេងផ្សាយពេញផ្ទះឪពុកម្ដាយស្វែងរកម៉ូតូម្ដាយស្វែងរកខោអាវដើម្បីនាំកូនមកកាន់ទីទួលសុវត្ថិភាពការឈឺចាប់ព្រឺព្រួចភ័យខ្លាចការរងារបស់កុមារកំពុងតែជួបរងគ្រោះដោយសារតែថៃបើកការវាយប្រហារមកលើកម្ពុជាម្ដងហើយម្ដងទៀតឥតឈប់ឈរបាទបងប្អូនទាំងអស់គ្នាសូមចែករំលែកវីដេអូនេះឲ្យបានច្រើននេះគឺជាទស្សនវិជ្ជាដ៏ឈឺចាប់ផ្ដើមចេញពីភាគីថៃនៅក្នុងថ្ងៃទី8ខែធ្នូឆ្នាំ2025បាទខេត្តជាដែនគឺជួបនៅទុក្ខលំបាកមែនទែនបងប្អូនបាទសូមshare វីដេអូនេះទាំងអស់គ្នាបាទបញ្ហាកាពះវៀននៅរោគបាតហ្នឹងដំបូងវាច្អល់ពោះតាំងពោះបាត់ជើងមកអស់ក៏ផលរំខានគឺជ្រាឡើងលើធ្វើយើងពិបាកដកដង្ហើមថប់ដង្ហើមសម្រាប់មនុស្សចុកដៃចុកជើងដោយសារជាតិខ្យល់ជាតិអាហារនៅយូរពេលក្នុងពវៀនធំថ្នាំខ្ញុំគឺព្យាបាលទាំងពីរមកខ្ញុំតតមដែលបានលឿនបតមបានអត់ជាទេខាតពេលខាតលុយហើយកតាតមមានរបៀបប្រើមានហើយសេវាដឹងជូនខាងខ្ញុំទេហើយថ្នាំកាពះនេះគឺឲ្យដើរខ្យល់ត្រជាក់ពោះត្រជាក់ពវៀនធំថ្នាំរដូវបាតនេះគឺសម្រាប់ឲ្យផ្លូវលមុខស្រឡះឲ្យរួចនេះដងបងប្អូនកាត់របងមិនដឹងទេគាត់ថាផលលំខានគឺប៉ិនគ្រាប់ពោតគ្រាប់សដែកនៅផ្លូវលមុខនៅក្នុងពវៀនធំក៏ផលលំខានធ្វើឆ្អល់ជ្រាលចុកយ៉ាងក្នុងឈឺចង្កេះសម្រាប់មនុស្សថប់ដង្ហើមបង្ងឹតមុខឈឺក្បាលស្វាងភ្នែកចុកដៃចុកជើងក៏ដោយសារឈាមរត់អត់ស្រួលវាចុកយ៉ាងក្នុងចុកចង្កេះជាតិអាស៊ីតហ្នឹងដោយសារអីទី1គឺអាហារហូបទាំងបានផ្ទុកនៅពវៀនធំយូរម៉ោងជាតិខ្យល់ជាតិអាហារនៅយូរម៉ោងធ្វើផលលំខានឆ្អល់ពោះតឹងពោះនឹងអស់កម្លាំងអាសេះអសោះក្នុងខ្លួននឹងធ្វើយើងពិបាកក្នុងខ្លួនរហូតអាសាកុសខ្យល់រួយកោស្វាងភ្នែកក៏ដោយសារបាត់ជើងមិនអស់ដែរតែបាត់ជើងមិនអស់ឈាមរត់អត់ស្រួលទេបើពេទ្យគេហៅជាតិអាស៊ីតច្រើនគឺបញ្ហាដោយសារបាត់ជើងមិនអស់បាត់ជើងមិនទៀងទាត់បាត់ជើងតិចអញ្ចឹងធ្វើយើងពិបាកឈឺក្បាលស្វាងភ្នែកងឹតមុខសេះសោះក្នុងខ្លួនអស់កម្លាំងហើយមនុស្សយើងសំខាន់ណាស់សម្រាប់ឲ្យហូបតែហូបមិនបានតាំងតពោះឆ្អល់ពោះហើយអាសេះអសោះអស់កម្លាំងហ្នឹងចាប់ផ្ដើមហើយតែសម្រាប់មិនលក់ទៀតគឺការណាត់ធត់ធំស្លេកស្លាំងធ្វើស្បែកយើងស្ងួតស្បែកស្អាតដោយសារមនុស្សស្រីស្បែកស្អាតស្បែកស្ងួតក៏ដោយសារជំងឺនឹងដែរលេមកពីណាក៏ត្រូវដែរតោះតែហូបទៅដើរខ្យល់ត្រជាក់ពោះត្រជាក់ពវៀនធំបានលឿនហើយក្នុងការហូបហ្នឹងក៏ដាំទឹកហូបក្នុងហូបទឹកបាន2លីត្រកន្លះទៅ3លីត្រទៅថ្នាំកាពះហើយរដូវបាត់ចូលគ្នាហើយបើសិនតែបងប្អូនមានចង្អល់សួរបានលេខ3ខ្សែទទួលតជាហើយបើមានចង្អល់គឺសួរបានរហូតតទៅជាទទួល3ខ្សែហ្នឹងទទួលរហូតគ្រប់ប្រព័ន្ធ3ខ្សែហ្នឹងហើយទីបងប្អូនហូបថ្នាំខ្ញុំគឺត្រូវការតមហ្នឹងច្បាស់លាស់ណាស់បើតមបានកុំឲ្យខាតលុយខាតពេលរបស់វាងកកោកឬដងចំោះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងចំោះគឺអាសាផ្ដាសាយសវាងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះមិនសិនតិចអីហ្នឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ជួនណាធ្វើឲ្យយើងទុកមិននេះក៏វាលមាស់ច្មោះលមាស់ភ្នែកវាប៉ះពាល់តិចនេះទៀតវាធ្វើយើងហឹងតិចម្ដងមកកាលដែរដល់កើតយូរមេតិចអញ្ចឹងមិនបាច់ទេពិបាកណាស់ប៉ះមិនសិនជាប៉ះចង្ហាលអីគឺប្រះចាញ់ហើយអត់នៅចិត្តទេដោយសារគឺជំងឺនឹងវាពាក់ព័ន្ធតិចខ្លាំងក៏មិនបានក្តៅខ្លាំងក៏មិនបានដែរវាឈឺក្បាលស្វាងភ្នែកស្លប់រួយសក់ស្បែកក៏មិនស្អាតដែរបើទុកយូរអាចជាប់មុខទៀតដល់អញ្ចឹងត្រូវប្រើថ្នាំនេះគឺដាំទឹកហូបគឺកើតយូរ6កញ្ចប់បើទៅកើតតែ3កញ្ចប់ទេហើយត្រូវតមផងមិនលឿនព្រោះអីរបស់ផ្អាប់អីកុំឲ្យសោះបើរបស់ផ្អាប់តមបានគឺលឿនតមกระดาษតមមានរបៀបប្រើប្រាស់មាននៅក្នុងនឹងស្រាច់ហើយព្រីដឹងជូនបងប្អូនឲ្យទៅត្រូវការក្នុងមួយចប់4កសៀវមួយកសៀវយើងលៃ2លីត្រកន្លះទៅ3លីត្រហូបទៅត្រជាក់គឺជាតិផ្សះជាតិត្រជាក់មកសើតមកគឺស្រឡះភ្នែកស្រឡះច្រមុះពោះកើតជំងឺនឹងវាភ្លេចច្រើនធ្វើយើងរួយសក់ធ្វើស្បែកយើងស្អាតស្បែកស្ងួតអានឹងដើមហេតុពីកាពះដែរតែអញ្ចឹងបងប្អូនត្រូវហូបតមមីជាតិក្រាស់គ្រឿងកំប៉ុងនេះយើងកាត់បន្ថយទៅបើតមបានលឿនកុំឲ្យខាតលុយខាតពេលព្រោះសុខភាពសំខាន់ណាស់ទី1គឺសុខភាពនឹងសំខាន់ណាស់បើក្នុងខ្លួនស្បែកក្តៅស្ងួតស្អាតស្បែកស្រស់ថ្លាដូចគេទេហើយធ្វើឲ្យឈឺលើថ្ងាសចុកលើថ្ងាសហើយមានបញ្ហាគឺទី1គឺធ្វើឲ្យស្រក់កឡូលឿនស្បែកក្តៅកកុកឈឺលើថ្ងាសអួរលើថ្ងាសហ្នឹងបើហូបទាស់ចំណីនៅស្រីតែហូបផ្ដេសផ្ដាស់វាមានបញ្ហារូបត្រីហ្នឹងធ្វើពិបាកឲ្យឈឺដៃស្បូននេះតែពេលអញ្ចឹងធ្វើឲ្យស្លេកស្លាំងក្តៅសាច់ក្តៅឈាមយើងមិនស្រស់ថ្លាដូចគេទេធ្វើឲ្យយើងពិបាកក្នុងខ្លួនរហូតសាច់ក្តៅកកុកហើយស្កើមទៅយូរណាស់វាចោតជីទៅលមាស់ទៅជាលាកខ្លាំងបើតាមានខាប់ហើយគឺលមាស់ហ្នឹងតែលមាស់ហើយមានបញ្ហាលាកស្បូន
មានបញ្ហាច្រើនមកណាក្នុងសម្រាប់មនុស្សស្រីតាមពិតយើងមនុស្សស្រីត្រូវហូបប្រយ័ត្នរឿងនេះរឿងតាពាំងនេះយើងកុំសូវចង់ហូបពេកច្បាស់ផ្អាប់ពេកកុំសូវចង់ហូបពេកបញ្ហាមនុស្សរោគស្ត្រីនឹងវាស្រេចក្តៅកគុកហើយឆ្នាំខ្ញុំព្យាបាលគឺត្រជាក់ផ្សះតើតផ្សះព្យាបាលសះជាហើយបានស្បែកយើងស្រស់ថ្លាមកវិញហូបតែ3ថ្ងៃទៅ5ថ្ងៃប្រែប្រួលរហូតហើយមានបញ្ហាជំងឺហ្នឹងសុំកុំភ្លេចតាក់ទងមកលេខទូរស័ព្ទមាន3ប្រព័ន្ធហើយជាកិច្ចបញ្ចប់នេះសូមជូនពរបងប្អូនទាំងអស់គ្នាដែលមានបញ្ហាហ្នឹងតាក់ទងមកកុំទុកយូរតែទុកយូរវាលាកមានជំងឺកាចគឺជំងឺដែលលាកស្បូនឬក៏តម្បៅស្បូនឬក៏ទៅជាមហារីកគឺកាចដល់យើងហៅកាចទៅហើយហូបប្រយ័ត្នផងបានលឿនមើលហូបមិនប្រយ័ត្នគឺជាបាល់ថ្នាំអីក៏មិនជាដែរបើហូបប្រយ័ត្នដឹងលឿនហើយមិនខាតពេលយូរមិនអស់លុយច្រើនដងអញ្ចឹងបានថាសូមបងប្អូនបើមានបញ្ហាហ្នឹងតាក់ទងមកលេខទូរស័ព្ទខ្ញុំ3ប្រព័ន្ធសូមអរគុណសូមជម្រាបលាខំញ៉ាំច្រើនដែរនៅតែអត់ឡើងគីឡូនៅតែស្កើមរីងរៃបាននិយាយពីដាតវិញដាតសហូបអីគ្មានដឹងរសជាតិអីទេហើយស្បែកស្ងួតស្បែកស្អាតនិយាយទៅស្បែកអត់ភ្លឺថ្លាសោះសម្រាប់បងស្ត្រីដែលកំពុងតែមានអាការៈស្កើមរីងរៃនេះវិញសំបីតែរដូវក៏គាត់ដើរអត់ទៀងដែរបងប្អូនបរិសុទ្ធស្ត្រីដែលកំពុងតែមានអាការៈដូចខ្ញុំរៀបរាប់ខាងលើនេះបងប្អូនអាចសាកថ្នាំដ៏ល្អនេះបានគឺហូបរយៈពេលខ្លីមានប្រសិទ្ធភាពលឿនពិសាបាន5ថ្ងៃគឺមានអារម្មណ៍ថាត្រជាក់សាច់ជាងមុនស្បែកភ្លឺថ្លាសម្រានលក់ស្រួលដើរខ្យល់ហើយមួយវិញទៀតគឺគីឡូឡើងសន្សឹមសមនឹងកម្ពស់សមនឹងរូបរាងពេញសាច់តែម្ដងបងប្អូនមិនមែនឡើងគីឡូហើយយើងស្ទាបសាច់យើទៅសាច់ភក់ភុលអីអត់ទេបងប្អូនទាំងអស់គ្នាគឺសាច់ទាំងឡើងហាប់ឡើងណែនហើយស្បែកទាំងភ្លឺថ្លាមានអារម្មណ៍ថាមានសំណើមជាងមុនឆ្ងាយតែម្ដងបងប្អូនបន្ទាប់ពីបងប្អូនបានប្រសាថ្នាំនេះរួចក្នុងកំឡុងពេលប្រសាថ្នាំចង់ឲ្យថ្នាំមានប្រសិទ្ធភាពលឿនគឺបងប្អូនត្រូវតមរយៈពេលហូបថ្នាំសិនការតមគឺមាននៅលើកញ្ចប់ស្រេចក៏ដូចជាមាននៅក្នុងកេសនឹងស្រេចតែម្ដងថ្នាំខ្មែរខាងបងប្អូនគឺគិតគូរពីអនាម័យខ្ពស់បំផុតបងប្អូនទាំងអស់គ្នាទាំងការហាថ្នាំក៏ដូចជាការវេចខ្ចប់បងប្អូនបានយកថ្នាំទៅគឺអាចកាច់មើលថ្នាំបានគឺថ្នាំហ្នឹងឡើងស្រួយកាច់ទៅលឺទាំងផុសពេលដែលដាំទឹកក្រូចហ្នឹងគឺក្លិនឈ្ងុយដូចតែអញ្ចឹងបងប្អូនទាំងអស់គ្នាអត់មានជាតិចត់ជាតិល្វីងនៅក្នុងហ្នឹងអត់មានជាតិថែរក្សាថ្នាំទុកឲ្យបានយូរអីអត់ទេបងប្អូនទាំងអស់គ្នាគឺថ្នាំនេះល្អខ្លាំងមែនទេបងប្អូនថ្នាំខ្មែរយើងសឹមជាដាច់អត់មានប៉ះពាល់អ្វីផ្សេងទាំងអស់បងប្អូនដែលមានចម្ងល់បន្ថែមចង់ពិគ្រោះជាមួយនឹងអ្នកគ្រូឆាយចម្រើនផ្ទាល់បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើកញ្ចប់នេះស្រេចឬក៏តាក់ទងនៅខាងលេខនៅខាងលើវីដេអូនេះបានទីតាំងខាងបងលក់អសតគឺស្ថិតនៅខេត្តសៀមរាបហ្វ្រីសេវាដឹកគ្រប់25